អ្នកស្គមជនជាតិទីក្រុំបានតាមការចិញ្ចផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃពុតិទី13ខែកក្កដាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាការិយាល័យនិយោរដ្ឋមន្ត្រីស្រីដង្ការត្រូវបានក្រុមបាតុករជល់កាន់កាប់ក្រោយกองកម្លាំងសន្តិសុខទប់ទល់មិនឈ្នះ ទីបញ្ផិតក្រមបតកកបានចូលកិច្ចការិយាល័យនិចរដ្ឋមន្ត្រីស្រីលង្កានៅថ្ងៃពុទ្ធបន្ទော်ពីការប្រជុំមុខគ្នាអស់ប៉ុន្មានម៉ោងជាមួយក្រុមគម្លាំងសន្តិសុខស្របពេលដែលសកម្មភាពតវ៉ាបានតានតឹងខ្លាំងជាថ្មីក្នុងរដ្ឋនីយកូឡុំបូក្រៅប្រធានាធិបតីស្រីលង្កាលោកគោតបាយារាជាបាសាបានរត់គេចខ្លួនទៅក្រៅប្រទេសនេះបាទតាមការចិញ្ចែងផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃពុទ្ធទី13ខែកក្កដាឆ្នាំ2022យ៉ាងណា នាយករដ្ឋមន្ត្រីស្រីលង្កាលោក Ranil Wickremesinghe មិនមានវត្តមាននៅទីនោះឡើយតបិត្ររូបលោកបានស្ថិតក្រោមការលក្ខួនក្នុងរយៈពេលប្រហែលថ្ងៃមុកនេះចាប់តាំងតែពីក្រមបតកោបបាននាំគ្នាដុតកេះហដ្ឋានលោកកាលពីថ្ងៃសៅរ៍សប្តាហ៍មុនរូបលោកនិងក្រុមគ្រសារក៏មិនស្ថិតនៅទីនោះដែរទោះស្ថិតក្រោមការលក្ខួនក្តីលោក Wickremesinghe បានបន្តដាក់ចេញប័ណ្ណបញ្ជាមួយចំនួនតាមរយៈការិយាល័យរបស់លោករួមមានការប្រកាសដាក់ប្រ នៅក្នុងភពអសន្តិនិងបំរំកោចននៅថ្ងៃពុទ្ធគណៈប្រជាជនរាប់ពាន់នាក់បានចេញតវ៉ាខ្លាំងសាជាថ្មីនៅតាមដងផ្លូវក្រៅការស្ងប់ស្ងាត់ប៉ុន្មានថ្ងៃបន្ទាប់ពីប្រធានាធិបតីលោករាជាបាក់សាបានភៀសខ្លួនចេញពីប្រទេសតែប៉ុន្មានម៉ោងប៉ុណ្ណោះមុនពេលត្រូវលៀលេងចេញពីដំណែងតាមការសន្យានេះថ្ងៃពុទ្ធក៏មានជាថាចំពោះមុខវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរបំផុតប្រជាជនស្រីលង្ការបានទាមទារឲ្យទាំងលោកវីក្រីមេសិងហេនិងលោក ជាបាសាត្រូវតែចោះចិញពីតํานៃដូចគ្នាតាមបបទៅកាលពីថ្ងៃសៅសបดาមុនបន្ទាប់ពីក្រមបតកោបានជួបកັນກັບវិមានលោកប្រធានប្រទេសប្រីនិងដុតបំផ្លាញកេះហឋានលោកនាយរដ្ឋមន្ត្រីលោកវីក្រីមេស៊ីងហេបាន ថាលោកស្មាក់ចិត្តលៀលឡេងពីតុនីតិហើយលោករាជាបាសាក៏បានយល់ព្រមដែរថានឹងចោះចែងពីដំណើរដូចគ្នានៅថ្ងៃពុធបើតាមសភាស្រីលង្កាដោយសារតែលោករាជាបាសាស្ថិតនៅក្រៅប្រទេសយ៉ាងដូចនេះលោកវីក្រីមេស៊ីង្គេត្រូវបានតែងតាំងឲ្យធ្វើជាប្រធានតបដីស្ដីទី